Hello everyone. Okay, welcome back. So today we are still learning chapter 7 again, everyone. But unit 2 at the funeral. បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនជំពូកទី7ដដែលពិធីបុណ្យសពប៉ុន្តែនៅក្នុងមេរៀនទី2 at the funeral នៅឯពិធីបុណ្យសព Okay. So let's review the point of grammar that we have learned from the previous unit a little bit before we proceed. អញ្ចឹងយើងរំលឹកចំណុចវេយ្យាករណ៍របស់យើងបន្តិចពីមេរៀនមុននឹងយើងទៅមេរៀនថ្មីអញ្ចឹងចំណុចវេយ្យាករណ៍យើងពីមេរៀនមុនគឺ had better ដែលយើងអាចសរសេរបំព្រួញទៅជា apostrophe d better បើយើងផ្សំជាមួយ d ទៅជា you'd better យើងផ្សំជាមួយ he ទៅជា he'd better យើងបង្កប់ជាមួយអក្សរ d ហ្នឹងមកណាអញ្ចឹងយើងប្រើ had better ហ្នឹងដើម្បី strong suggestions ផ្ដល់យោបល់ដែលខ្លាំងក្លាដែលរឹងមាំដែលបានន័យថាវាគួរតែវាចាំបាច់ត្រូវតែធ្វើយើងគិតថាវាសំខាន់ណាស់អញ្ចឹងយើងឲ្យយោបល់គេថាគួរតែធ្វើអញ្ចឹងទៅអូខេហើយអាចំណុចនេះយើងប្រែថាម៉េចយើងប្រែថាយកល្អអ្នកគួរតែក៏ពិតន័យវាគឺដូចនឹង should ដែរមែនទេឬក៏ ought to ដែរប្រែថាគួរតែគ្រាន់តែវា strong វាខ្លាំងជាង So the example from the previous lesson is I'm hungry អូខេចុះឧទាហរណ៍ពីមេរៀនមុនគឺយើងមាន I'm hungry អញ្ចឹងគេឆ្លើយតបថា You'd better find something to eat quickly ខ្ញុំឃ្លានអញ្ចឹងយកល្អអ្នកគួរតែរកអីញ៉ាំឲ្យលឿនទៅឃើញទេ So number 2 I've got a bad toothache ខ្ញុំឈឺធ្មេញណាស់អញ្ចឹងគេឲ្យយោបល់ថា You'd better hurry to the dentist យកល្អប្រញាប់ទៅរកពេទ្យធ្មេញទៅបើឈឺមែនទេ Number 3 I want to improve my writing skills ខ្ញុំចង់ពង្រឹងឬក៏ខ្ញុំចង់ធ្វើឲ្យជំនាញក្នុងការសរសេររបស់ខ្ញុំប្រសើរឡើងឬក៏ប្រសើរជាងមុនអញ្ចឹងយោបល់មកគេគឺ You'd better practice writing regularly យកល្អអ្នកគួរតែហ្វឹកហាត់សរសេរជាប្រចាំអូខេ Alright let's move on to our lesson everyone So we are going to read the text about at the funeral. But before we read, let's study some new words here. We've got not many new words today, but please remember the words from the previous unit as well. បើយើងអត់សូវមានមេរៀនច្រើនទេមុននឹងយើងចូលអំណានរបស់យើងនៅក្នុងមេរៀននេះប៉ុន្តែបងប្អូនគួរតែចាំពាក្យរបស់យើងពីមេរៀនមុនដែរអូខេដើម្បីយើងបានយល់អត្ថបទព្រោះថាក្នុងអត្ថបទបន្តិចទៀតនេះយើងនឹងមានពាក្យពីមុនមកច្រើនគួរសមដែរ So the first one is ancient. Ancient is an adjective យើងប្រែថាដែលបុរាណឬក៏បែបបុរាណអញ្ចឹងមកក៏បាន Bone is a noun ឆ្អឹងឬក៏ធាតុដែលយើងប្រែហ្នឹង Ash ប្រែថាផេះជានាមដូចគ្នា Coal tune Scene ប្រែថាទិដ្ឋភាពឬក៏អ្វីដែលយើងអាចមើលឃើញគឺតែទិដ្ឋភាពហ្នឹងហើយ Element ប្រែថាធាតុឬក៏សារធាតុឬក៏សមាសធាតុអញ្ចឹងមកពាក្យចុងក្រោយគឺ recognize ប្រែថាទទួលស្គាល់ឬក៏ស្គាល់ឬក៏ចំណាំបានអញ្ចឹងមកកន្លែងនេះយើងមានតែទទួលស្គាល់ប៉ុណ្្នឹងឯងថាវាជា verb So read again ancient bone ash coal scene element recognize okay very good Alright, let's look at the text everyone It is quite a long text and quite many exercise but don't worry as you read and understand you will be able to do it បាទអត្ថបទរបស់យើងវែងដែរហើយសំណួរនិងលំហាត់ក៏ច្រើនដែរប៉ុន្តែអត់អីទេបើយើងព្យាយាមយល់ហើយនឹងអានវាមកយើងអាចធ្វើបានទាំងអស់គ្នា
So have a look at the picture first, everyone. So we've got where is it, do you think? រូបភាពនេះនៅកន្លែងណាដែរយើងតាមមើលទៅ So it is the place where we put the bone and ash of the dead person, okay, of the body after cremation. អញ្ចឹងកន្លែងនេះកន្លែងណាដែរកន្លែងដែលយើងផ្ទុកយើងដាក់ធាតុដាក់ឆ្អឹងមនុស្សបន្ទាប់ពីបូជារួចអញ្ចឹងហើយ So in English we call it stupa. Stupa, S-T-U-P-A. Stupa គឺចែកដីឬក៏ប្រាង្គហ្នឹងហើយ Alright. So before we read the text, everyone, there are 4 statements here. We are going to use these statements as the headings. You have to match each headings with these 4 paragraphs. មកដល់យើងចាប់ផ្ដើមអំណានរបស់យើងប៉ុន្តែមុនចាប់ផ្ដើមយើងមានរបស់ចំនួន4នេះ1 2 3 4ហើយនឹង paragraph គឺកថាខណ្ឌរបស់យើងពី A B C D អញ្ចឹងគឺយើងត្រូវយករបស់នីមួយៗនេះមកផ្គូផ្គងជាមួយនឹងកថាខណ្ឌទាំង4នេះថាតើកថាខណ្ឌនីមួយៗនិយាយអំពីអីឧទាហរណ៍កថាខណ្ឌ A និយាយអំពីអីមួយណាដែលជាចំណងជើងមកកថាខណ្ឌ A ទី1ទី2ឬក៏ទី3ឬក៏ទី4អញ្ចឹងណាបាទអញ្ចឹងយើងមើលរបស់ទី1មុនមក There is something which is not born and that does not die ថាមានរបស់មួយឬក៏មានអ្វីមួយដែលមិនកើតហើយដែលមិនស្លាប់ Number 2 funerals can make us think about what life means ពិធីបុណ្យសពអាចធ្វើឲ្យយើងគិតអំពីតើជីវិតមានន័យដូចម្តេច 3 the body is made up of 4 elements រាងកាយកើតឡើងអំពីធាតុចំនួន4 4 we can learn something from the Khmer funeral យើងអាចរៀនអ្វីមួយអំពីពិធីបុណ្យសពជនជាតិខ្មែរអូខេអញ្ចឹងតើកថាខណ្ឌទី1និយាយពីមួយណាវាត្រូវនឹងរបស់មួយណាទី2ទី3ទី4អញ្ចឹងមកអូខេ So now let's read and listen to the text all together. Okay, let's go. Chapter 7 Funerals. Unit 2 At a funeral. A Khmer funeral is both a regular ceremony that we may experience any day and part of our ancient culture and tradition. We ought to be able to learn something from it. Someone we knew and loved is now nothing but bone and ash. How is it possible? How can someone we knew, who was active, who we loved, become just bone and ash? But this is the body, which is actually made up of earth, fire, water and air. When it is cremated, it returns again to these 4 elements. Examine the ash and bones, which are displayed after the cremation. The bones now look like coal dug out of the earth. They are hot, but after the heat, they may be poured gently into the cool river, or blown into the air by the wind, or thrown onto the field like seeds for planting. But are these scenes the whole story? When we attend a funeral, we may start to think about our own. We may say, if we both come into the world with nothing and leave with nothing, what does our life mean? Does it mean anything? This is the same question that the Buddha asked many years ago. He also answered it. What is born, dies. That is the story of both the body and all material things. If we think we are our body, the story ends there. But if we examine who we are and understand that we are not our body, then we may begin to recognize something else. There is that which is not born, which does not die. Okay, how is it, everyone? After you finish reading and listening, can you match the heading and the paragraph? បាទយ៉ាងមិនដែរបងប្អូនដល់ពេលយើងអានហើយនឹងស្ដាប់រួចហើយតើយើងអាចយល់ហើយនឹងអាចផ្គូផ្គងចំណងជើងរបស់វាហើយនឹងកថាខណ្ឌនីមួយៗបានឬអត់បាទអញ្ចឹងឥឡូវយើងមកបកប្រែហើយនឹងយើងមកអានទាំងអស់គ្នាតោះមកចាំយើងធ្វើយើងផ្គូផ្គងមក So a Khmer funeral is both a regular ceremony that we may experience any day and part of our ancient culture and tradition ពិធីបុណ្យសពរបស់ខ្មែរគឺជាពិធីបុណ្យ
ជាធម្មតាជាទៀងទាត់ដែលយើងអាចជួបប្រទះនៅថ្ងៃណាមួយហើយនឹងជាផ្នែកនៃវប្បធម៌និងទំនៀមទម្លាប់បុរាណរបស់យើងអូខេអញ្ចឹងវាពីរ we ought to be able to learn something from it អញ្ចឹងយើងគួរតែអាចរៀនដឹងអ្វីមួយអំពីវាអំពីពិធីបុណ្យសពនោះ Someone we knew and loved is now nothing but bone and ash មនុស្សម្នាក់ដែលយើងបានស្គាល់ហើយនឹងស្រឡាញ់ឥឡូវគ្មានអ្វីក្រៅតែពីឆ្អឹងហើយនឹងផេះប៉ុណ្ណោះ How is it possible តើរឿងនេះអាចទៅរួចដោយរបៀបណា How can someone we knew who was active who we loved become just bone and ash តើមនុស្សម្នាក់ដែលយើងបានស្គាល់ដែលសកម្មឬក៏ដែលមានសកម្មភាពដែលយើងស្រឡាញ់คล้ายទៅជាត្រឹមតែឆ្អឹងហើយនឹងផេះ But this is the body which is actually made up of earth, fire, water and air ប៉ុន្តែនេះហើយគឺជារាងកាយដែលតាមកំពិតទៅកើតឡើងពីដីភ្លើងទឹកហើយនឹងខ្យល់ Earth ដីឬក៏ផែនដីយើងរៀនពីមេរៀនមុនគឺ Earth មែនទេ When it is cremated it returns again to these four elements ចឹងខាងលើមិញគេថារាងកាយរបស់យើងមានតែធាតុ4ទេគឺទឹកដីភ្លើងខ្យល់នៅពេលដែលវាត្រូវបានគេបូជាវាត្រឡប់ទៅកាន់ឬក៏ត្រឡប់คล้ายទៅជាធាតុទាំង4នេះម្ដងទៀត Examine the ash and bones which are displayed after the cremation ចឹងចូលពិនិត្យមើលឬក៏ចូលសង្កេតមើលផេះហើយនឹងឆ្អឹងដែលគេដាក់បង្ហាញក្រោយពីការបូជាចុះ The bones now look like coal dug out of the earth ឆ្អឹងទាំងនោះឥឡូវនេះមើលទៅដូចជាធ្យូងដែលគេជីកចេញមកពីដីដូច្នោះដែរ Dug វាមកពី dig ចឹងហើយកន្លែងនេះជាងប្រើវាជា verb 3កន្លែងនេះយើងប្រែថាដែលត្រូវបានគេជីកចេញពីដីឆ្អឹងទាំងនោះឥឡូវនេះមើលទៅដូចជាធ្យូងដែលត្រូវបានគេជីកចេញពីដីដូច្នោះដែរ They are hot but after the heat they may be poured gently into the cool river or blown into the air by the wind or thrown onto the field like seeds for planting ដីជំនួយអីយើងនិយាយពីខាងលើគឺឆ្អឹងឥឡូវវាមកដូចជាធ្យូងពួកវាក្តៅចឹងឆ្អឹងទាំងនោះក្តៅប៉ុន្តែក្រោយពីកម្ដៅទាំងនោះឆ្អឹងទាំងនោះអាចនឹងត្រូវបានគេចាក់ថ្នមចូលទៅក្នុងទឹកទន្លេដែលត្រជាក់ណា pour យើងប្រែថាចាក់ pour the water into the glass ណា pour the bone into the river ចាក់ឆ្អឹងចូលទៅក្នុងស្ទឹងណា or blown into the air by the wind ឬក៏បក់ឬក៏ផ្លុំចូលទៅក្នុងខ្យល់ណា blown into blown ប្រែថាផ្លុំឬក៏បក់ហ្នឹងអានេះ wind នេះសំដៅទៅលើខ្យល់បក់ air នេះសំដៅទៅលើបរិយាកាសទូទៅខ្យល់បរិយាកាសហ្នឹងអូខេមានថាបក់ចូលទៅក្នុងខ្យល់ or thrown onto the field like seeds for planting ឬក៏បោះទៅលើទីវាលដូចជាគ្រាប់ពូជសម្រាប់ដាំដុះអញ្ចឹងដែរអូខេយើងឃើញថាវា3ចំណុច they are hot វាធាតុភ្លើងមែនទេវាក្តៅមួយហើយអញ្ចឹងក្រោយពីក្តៅវាអាចត្រឡប់ចូលទៅក្នុងទឹកទន្លេយើងចាក់វាក្នុងទឹកវាទៅជាធាតុទឹកដែរឬក៏អាចចូលទៅក្នុងខ្យល់តាមរយៈខ្យល់ដែលបក់ទៅហ្នឹងអូខេអញ្ចឹងនឹងតាមគំនិតនៅក្នុងអត្ថបទនៅក្នុងល្បះនេះចាឬក៏បោះចោលទៅទីវាលដូចជាគ្រាប់ពូជសម្រាប់ដាំដុះអញ្ចឹងកន្លែងនេះវាទៅជាអីវិញទៅជាដីហើយមែនទេអូខេបោះទៅលើដីវាយូរទៅវាកើតទៅជាដី But are these scenes the whole story ប៉ុន្តែតើទិដ្ឋភាពទាំងអស់នេះគឺជារឿងទាំងមូលមែនទេបើន័យថាយើងគ្រាន់តែឃើញទិដ្ឋភាពប៉ុណ្ណេះយើងអាចសន្និដ្ឋានបាននៅរឿងទាំងមូលតើគេនិយាយពីអីឬអត់ So when we attend a funeral we may start to think about our own នៅពេលដែលយើងចូលរួមពិធីបុណ្យសពមួយ
យើងប្រហែលជាចាប់ផ្ដើមគិតអំពីបុណ្យសពរបស់ខ្លួនយើងដែរ our own funeral កន្លែងនេះដោយសារតែ funeral គេនិយាយពីខាងមុខរួចហើយអញ្ចឹងអត់និយាយម្ដងទៀតទេ our own funeral អញ្ចឹងហើយបានយើងប្រែថាពិធីបុណ្យសពរបស់ខ្លួនយើងផ្ទាល់ណាពេលដែលយើងចូលរួមពិធីបុណ្យសពណាមួយយើងអាចចាប់ផ្ដើមគិតអំពីពិធីបុណ្យសពរបស់ខ្លួនយើងផ្ទាល់ We may say if we both come into the world with nothing and live with nothing what does our life mean does it mean anything ប្រសិនបើយើងទាំងចូលមកក្នុងពិភពលោកនេះដោយគ្មានអ្វីតតែសោះហើយចាកចេញទៅដោយគ្មានអ្វីតតែសោះណាទាំងមកទាំងទៅវាអត់មានអីទាំងអស់ណាតើជីវិតរបស់យើងមានន័យអ្វី What does our life mean តើជីវិតយើងមានន័យអី Does it mean anything តើវាមានន័យអ្វីដែរឬអត់ So this is the same question that the Buddha asked many years ago នេះគឺជាសំណួរដូចគ្នាដែលព្រះពុទ្ធបានសួរជាច្រើនឆ្នាំមុន He also answered it លោកឬក៏ទ្រង់ក៏បានឆ្លើយសំណួរនេះផងដែរលោកសួរសំណួរហ្នឹងហើយលោកឆ្លើយសំណួរហ្នឹងបាន What is born dies អ្វីដែលកើតមកស្លាប់ទៅវិញ That is the story of both the body and all material things នោះគឺជារឿងឬក៏ថានោះគឺជាដំណើរនៃរាងកាយរបស់យើងទាំងមូលហើយនឹងគ្រប់សភាវៈទាំងអស់ material thing សម្ភារៈអញ្ចឹងណាឬក៏យើងប្រែថាសភាវៈអញ្ចឹងមកក៏បានទាំងរាងកាយនិងសភាវៈផ្សេងៗទាំងអស់ដំណើររឿងវាអញ្ចឹងកើតមកត្រូវស្លាប់ទៅវិញណា If we think we are our body the story ends there ប្រសិនបើយើងគិតថាយើងគឺជារាងកាយរបស់យើងបានន័យថារាងកាយរបស់យើងជារបស់យើងអញ្ចឹងរឿងហ្នឹងឬក៏ដំណើរហ្នឹងវាចប់ត្រឹមហ្នឹងយើងមិនត្រូវគិតទេណាបើយើងគិតអញ្ចឹងទៅហើយ But if we examine who we are and understand that we are not our body then we may begin to recognize something else ប៉ុន្តែប្រសិនបើយើងពិនិត្យមើលថាតើយើងជានរណាហើយយល់ថាយើងមិនមែនជាខ្លួនយើងទេអញ្ចឹងយើងអាចចាប់ផ្ដើមស្គាល់រឿងមួយផ្សេងទៀតបើយើងគិតអញ្ចឹងវាចប់ត្រឹមហ្នឹងណាបើយើងគិតថាយើងជាខ្លួនយើងវាចប់ត្រឹមហ្នឹងបើយើងគិតហើយបើយើងយល់ថាយើងមិនមែនជាខ្លួនយើងយើងចាប់ផ្ដើមអាចយល់អាចទទួលស្គាល់អាចដឹងរឿងផ្សេងទៀតដែរគឺរឿងអីរឿងដែលថា there is that which is not born which does not die ថាមានរឿងមួយឬក៏មានរបស់មួយដែលមិនកើតហើយដែលមិនស្លាប់ទាយមើលនៅក្នុងទ្រឹស្ដីពុទ្ធសាសនាយើងអ្វីទៅដែលមិនកើតហើយនឹងមិនស្លាប់ដែលកើតដែលស្លាប់ហ្នឹងដែលយើងរៀនមេរៀនពុទ្ធសាសនាគឺយើងហៅថាវាវត្តសង្សារវិលកើតវិលស្លាប់មិនចេះចំចេះហើយហ្នឹងមែនទេប៉ុន្តែវាមានទីមួយដែលមិនកើតហើយក៏មិនស្លាប់ទៅទៀតដែរដូចព្រះពុទ្ធអញ្ចឹងព្រះពុទ្ធលោកបានទៅដល់ទីនោះហើយអញ្ចឹងកន្លែងណាដែលមិនកើតមិនស្លាប់គឺឋាននិព្វានអូខេហ្នឹងវាចប់ត្រឹមហ្នឹងអូខេបាទយល់អត្ថបទទេបងប្អូន It's quite difficult but not very difficult you can understand it I believe វាពិបាកដែរប៉ុន្តែគ្រូជឿថាយើងអាចយល់បានហើយតាមរយៈការអានហើយនឹងបកប្រែកន្លងមកហ្នឹង So now let's match everyone ឥឡូវយើងផ្គូផ្គង heading មកវាចំណងជើងមួយហើយនឹង paragraph មក So the first paragraph A which heading is appropriate please think a little bit everyone ឥឡូវយើងផ្គូផ្គងចំណងជើងហើយនឹងកថាខណ្ឌមកគ្រូអត់កែឲ្យភ្លាមទេយើងគិតខ្លួនឯងមកភ្លេចបន្ទាប់មកចាំយើងបន្តវីដេអូរបស់យើងហើយយើងកែទាំងអស់គ្នា Okay good so paragraph A is heading 4ចំណងជើងទី4មែនទេ paragraph A ទាំងមូលរបស់យើងនិយាយអំពីយើងអាចរៀនមេរៀនអ្វីមួយពីពិធីបុណ្យសពខ្មែរមែនទេដោយសារតែវាជាអីដោយសារតែវាជាពិធីបុណ្យជាប្រចាំជារាល់ថ្ងៃជាធម្មតាដែលយើងជួបប្រទះញឹកញាប់ហើយថ្ងៃណាក៏យើងអាចជួបដែរវាញឹកញាប់អញ្ចឹងណាហើយវាក៏ជាផ្នែកនៃវប្បធម៌និងប្រពៃណីទំនៀមទម្លាប់របស់បុរាណរបស់យើងផងដែរអញ្ចឹងយើងអាចដឹងយើងអាចរៀនពីវាបានដោយសារយើងជួបញឹកញាប់ហ្នឹង Paragraph B with heading 3 so the whole paragraph is about the body is made up of 4 elements
ចឹងថាកាន់នេះទាំងមូលវានិយាយអំពីរាងកាយកើតមកពីធាតុចំនួន4 អូខេ Paragraph C it's about heading 2 funerals can make us think about what life means ថាពិធីបុណ្យសពទាំងឡាយពិធីបុណ្យសពនានាអាចធ្វើឲ្យយើងគិតអំពីថាតើជីវិតមានន័យដូចម្តេច Last one is there is something which is not born and does not die មានរឿងមួយឬក៏មានវត្ថុមួយដែលមិនកើតហើយដែលមិនស្លាប់ផងដែរអញ្ចឹងដែលយើងនិយាយមិញគឺនិព្វានហ្នឹងហើយណា Okay very good Okay let's do section B everyone answer the questions so we've got 5 questions here so question 1 why should we be able to learn something from Khmer funerals ហេតុអ្វីបានជាយើងគួរតែអាចរៀនអ្វីមួយឬក៏មេរៀនអ្វីមួយពីពិធីបុណ្យសពខ្មែរហេតុអីទៅ Number 2 how does our body return to the four elements តើរាងកាយរបស់យើងត្រឡប់ឬក៏ប្រែទៅជាធាតុទាំង4វិញដោយរបៀបណា 3 we come into the world and leave the world with nothing so what does nothing mean here មានថាម៉េចយើងចូលមកក្នុងពិភពលោកហើយនឹងចេញទៅវិញដោយគ្មានអ្វីទាំងអស់អានេះថាកើតមកហើយនឹងស្លាប់ទៅវិញគឺអត់មានអីទាំងអស់មកប៉ុណ្ណាទៅវិញប៉ុណ្ណឹងអូខេដូច្នេះតើអាពាក្យ nothing នៅក្នុងរបស់ទាំងលើហ្នឹងអត់មានអីទាំងអស់ហ្នឹងបានន័យថាម៉េច What does nothing mean here 4 How can we examine who we are do you think តើយើងអាចពិនិត្យឬក៏សង្កេតមើលថាតើយើងជានរណាបានដោយរបៀបណាតាមដែលអ្នកគិតឬក៏យើងថាតើអ្នកគិតថាយើងអាចពិនិត្យមើលឬក៏សង្កេតមើលថាតើយើងជានរណាបានដោយរបៀបណា 5 Who said there is that which is not born which does not die do you think តើអ្នកគិតថានរណាទៅដែលបាននិយាយថាមានរបស់មួយដែលមិនកើតហើយនឹងមិនស្លាប់នរណាទៅដែលនិយាយយើងគិតមក Okay let's spend some time read the text again if you like and if you remember it already please start to answer the questions everyone I'm not going to answer it for you immediately please pause the video and do it by yourself when you come back when you are ready we'll correct all together let's do it បាទឥឡូវចំណាយពេលអានអត្ថបទខ្លួនឯងតិចមកបើសិនជាយើងចាំហើយមិនបាច់អានទៀតក៏បានយើងចាប់ផ្ដើមឆ្លើយសំណួរមកធ្វើខ្លួនឯងប្រភេទសិនមកចាំយើងកែទាំងអស់គ្នាតោះ Okay everyone let's answer all these questions all together how is it now please compare your answer with the one that I'm going to correct for you 1 Why should we be able to learn something from Khmer funerals? So because it's a regular ceremony and part of our ancient culture and tradition ឃើញទេមិនបានយើងអាចរៀនយើងត្រូវរៀនអ្វីមួយពីខ្មែរ funeral បានគឺដោយសារតែវាជាពិធីបុណ្យជាប្រចាំជាធម្មតាជាប្រក្រតីចឹងហ៎ហើយវាជាផ្នែកនៃវប្បធម៌និងទំនៀមទម្លាប់បុរាណរបស់យើងផងដែរអញ្ចឹងយើងត្រូវរៀនយើងគួរតែរៀន 2 How does our body return to the four elements រាងកាយរបស់យើងប្រែទៅជាធាតុទាំង4វិញដោយសារអីតាមរយៈអី So through cremation តាមរយៈការបូជាការដុតការបញ្ចុះហ្នឹងទៅ cremation យើងសំដៅទៅលើការបញ្ចុះឬការរំលាយសពហ្នឹងរំលាយតាមវិធីអីក៏វិធីទៅប៉ុន្តែជាទូទៅសប្តាហ៍វិធីរំលាយសពរបស់ខ្មែរយើងគឺការដុតហ្នឹងហើយអូខេអញ្ចឹងបន្ទាប់ពីដុតមកវាត្រឡប់ទៅជាធាតុទាំង4វិញត្រឡប់ទៅរបៀបម៉េចគឺយើងដុតទៅវាភ្លើងហ្នឹងហើយមែនទេវារលាយចូលទៅក្នុងភ្លើងអ្វីដែលនៅសល់គឺផេះហើយនឹងឆ្អឹងធាតុហ្នឹងដែលជាធាតុដីហ្នឹងនៅពេលដែលយើងបោះវាចូលទៅក្នុងទន្លេក៏វាទៅជាសំទៅរលាយក្នុងជាមួយធាតុទឹកហ្នឹងវិញទៅនៅពេលដែលយើងដុតហ្នឹងក៏វាហើរចូលទៅក្នុងខ្យល់វិញទៀតទៅមែនទេអញ្ចឹងវាត្រឡប់ទៅជាធាតុទាំង4ហ្នឹងវិញ Number 3 We come into the world and leave the world with nothing. What does nothing mean?
ចឹងពាក្យដែលថាគ្មានអីទាំងអស់ហ្នឹងបានន័យថាម៉េចយើងមកក៏អត់យើងទៅវិញក៏អត់ so nothing means no material things that belong to us okay អត់មានអីទាំងអស់ហ្នឹងបានន័យថាអត់មានរបស់ណាដែលជារបស់យើងទេវាគ្មានអីដែលជាកម្មសិទ្ធិរបស់យើងទេអូខេសូម្បីតែខ្លួនរបស់យើងហ្នឹងក៏យើងមិនអាចយកទៅវិញបានដែរពេលស្លាប់ទៅយើងទៅតែព្រលឹងតែវិញ្ញាណហ្នឹងតាមទ្រឹស្ដីពុទ្ធសាសនារបស់យើងរាងកាយរបស់យើងត្រូវគេដុតគេរំលាយឲ្យត្រឡប់មកទៅជាទឹកដីភ្លើងខ្យល់ទៅវិញ Okay, 4. How can we examine who we are, do you think? តើយើងអាចសង្កេតមើលថាតើយើងជានរណាបានដូចម្តេចទៅ So through ឬក៏ by thinking about our body and how it changes, what it's made of, and whether it is us or not, or etc. យើងដឹងតាមរយៈការគិតការសង្កេតមែនទេយើងគិតអំពីរាងកាយរបស់យើងថាតើវា how it changes តើវាប្រែប្រួលដោយរបៀបណាប្រែប្រួលយ៉ាងម៉េចតើវាកើតឡើងពីអី what it is made up of and whether is it us or not តើវាជាយើងឬក៏មិនមែនរាងកាយយើងជាយើងអត់អូខេយើងសង្កេតយើងគិតមើលហ្នឹងយើងដឹងថាយើងជានរណា right 5 who said there is that which is not born which does not die អ្នកណានិយាយថាអញ្ចឹងមានកន្លែងមួយដែលមិនកើតហើយក៏មិនស្លាប់ដែរស្អីគេហ្នឹងអ្នកគេនិយាយខ្មែរយើងហៅថានិព្វានអញ្ចឹងនិព្វានអ្នកណាអ្នករកឃើញគឺ the Buddha អូខេ the Buddha said these words គឺព្រះពុទ្ធមានពុទ្ធដីកាអំពីរឿងទាំងហ្នឹង right very good so we finish early today everyone by you doing section C as your homework again so this time you do section C as your homework but you have to do the following things so you read the text again and complete the sentences and then you record yourself either a video or the audio reading and translating these sentences បាទយើងអានអត្ថបទម្ដងទៀតខ្លួនឯងនៅផ្ទះហើយបំពេញចន្លោះទាំងនឹងមកទាំងអស់គ្នាបន្តមកទៀតយើង record សំឡេងរបស់យើងឬក៏ record វីដេអូមួយណាក៏បានតាមដែលយើងចង់ record អានហើយនឹងបកប្រែរបស់នីមួយៗឲ្យច្បាស់និងត្រឹមត្រូវចាំមកក្រោយយើងកែទាំងអស់គ្នាវិញ So that's all for today's lesson everyone I hope you understand it very well don't forget to read the text again so that you can understand and remember more words if you have any questions do not hesitate to ask me through the group or through the comment section in this video okay have a good day see you next time